នាយកប្រតិបត្តិ Cambodian Premier League លើកឡើងថាទោះបីលីកកំពូលកម្ពុជារីចម្រើនគួរឲ្យកត់សម្គាល់តែនៅមានបញ្ហាចន្លោះប្រហោងដែលត្រូវបំពេញបន្ថែមប្រធានស្មហាកីឡាជាតិមិត្ត្រៃនាយកប្រតិបត្តិបាល់ទាត់ Cambodian Premier League និងសមាជិកនៃអ្នកសារព័ត៌មានបានជួបប្រជុំគ្នាដើម្បីពន្យល់ការអភិវឌ្ឍបាល់ទាត់លីកកំពូលកម្ពុជាឲ្យកាន់តែប្រសើរឡើងយ៉ាងណាកងវាក់កាវិនយក PVSI ឯកជនធុំធុំក្នុងស្រុក ក៏ជាបញ្ហាចម្បងមួយដែលធ្វើឲ្យលីកបាល់ទាត់កំពូលកម្ពុជាមានភាពលំដោះយឺតយ៉ាវផងដែរការប្រជុំបានជាច្បាស់បានកាត់ឡើងរួមទាំងក្រុមទ្រង់លេងរបស់កីឡាករគុណភាពអញ្ញាកណ្ដាលសំភារៈបារីការបច្ចុប្បន្នក្នុងការធាក់ទាញអ្នកគាំទ្រឲ្យកាន់តែច្រើនកិច្ចប្រជុំបានផ្តល់ឱកាសឲ្យនយោបាយប្រតិបត្តិ Cambodian Premier League ចែករំលែកព័ត៌មានថ្មីៗទាក់ទងទៅនឹងប្រតិបត្តិការជាមួយអ្នកសារព័ត៌មាននិងការផ្តល់ឱកាសឲ្យអ្នកសារព័ត៌មានបញ្ចេញមតិស្ថាបនា នឹងការវិញេយដើម្បីជាពលឺឈានទៅរកការអភិវឌ្ឍបន្ថែមទៀតលោកសាទូស៊ីໄຊតូនាយកប្រតិបត្តិនៃ CPL ក៏ដូចជាអតីតនាយកប្រតិបត្តិផ្នែកទីផ្សារជាមួយក្លឹបអ្នកមានប៊ុនបាសេឡូណានៃពានរង្វាន់លីកកម្ពុជាឡាលីហ្กาរបស់អេស្ប៉ាញបាននិយាយផងដែរថាលីកកម្ពុជាកម្ពុជាបានកំពុងមានភាពប្រសាឡើងឥតជឈរចាប់តាំងពីបដូរឈ្មោះ Metfone Cambodian Premier League នៅក្នុងឆ្នាំ2021មកជា Cambodian Premier League មិនត្រឹមតែប៉ុណ្ណោះ នយោបាយប្រតិបត្តិ CPL នេះបានលើកសរសើរថាចំនួនអ្នកទស្សនាដែលបានចូលរួមការប្រកួតនិងអ្នកគមត្រូលមើលការផ្សាយបន្តផ្ទាល់តាមអ៊ីនធឺណិតក៏បាននឹងកំពុងកានឡើងជាលំដាប់ក្នុងរដូវកាលនេះជាពិសេសលោកក៏បានសង្កត់ធ្ងន់ថាការរីកចម្រើនទាំងនេះគឺដោយសារតែយុទ្ធសាស្ត្រការផ្សព្វផ្សាយ CPL មានគោលបំណងបង្កើតការចូលរួមជាសាធារណៈជាវិជ្ជមាន คณะក្លឹមសារប្រពំសពស័យសង្គមនឹងសារព័ត៌មានគឺជាធៀបសំដដ៏សំខាន់សម្រាប់ការលើកកំពស់លីកកំពូលបាល់ទាត់កម្ពុជា លោកសៃតូក៏បានកត់សម្គាល់ផងដែរថា CPL បដិញ្ញាលើកពស់គុណភាពក្លឹបបាល់ទាត់ទាំងអស់នៅក្នុងលីកកម្ពុជាជាពិសេសគុណភាពនឹងទម្រង់លេងគឺជាកត្តាសំខាន់បំផុតតែមួយគត់ដែលទាក់ទាញនៅអ្នកគ្រប់គ្រងការដឹកចរឡើងលោកបន្តថាយើងកំពុងព្យាយាមគ្រប់គ្រងលីកឲ្យកាន់តែមានវិជ្ជាជីវៈហើយយើងកំពុងដុតដៃដុតជើងដើម្បីដោះស្រាយបញ្ហាប្រឈមដែលយើងជួបប្រទះផងដែរគូកត់សម្គាល់បំផុតតាក់តងទៅនឹងកិច្ចខិតខំពឹងប្រៃដើម្បីកែលម្អលីកកម្ពុជា គឺបញ្ញត្តិថ្មីដែលគ្រប់គ្រងលីកកីឡាករគ្រូបង្វឹកនិងអាជ្ញាកណ្ដាលឆ្នាំនេះដែរ ក្លឹបនីមួយៗតម្រូវឲ្យយកកីឡាករក្នុងប្រទេសដែលជាសមាជិកអាស៊ានមិញជាការពិតណាស់ការនាំចូលកីឡាករបរទេសអាចទាក់ទាញអ្នកគ្រប់គ្រងពីក្រុមទីកន្លែងទាំងក្នុងស្រុកនិងក្រៅប្រទេសបើទោះបីជាមានការរីចម្រើនគួរឲកត់សម្គាល់ក្តីលោកសៃតូបានបញ្បន្ថែមថាលីកកម្ពុជាកម្ពុជាប្រជុំមុខនឹងបញ្ហាដោយកត់សម្គាល់ថា CPL មានការប្រកួតប្រជែងដោយលីកនៅក្នុងប្រទេសជិតខាងទៀតទេដោយជាប្រទេសថៃឬវៀតណាមជាដើមដែលសារមានផលលំបាកក្នុងការទាក់ទាញវិនិយោគិន ធំជាចុងក្រោយលោកបានអំពីវិន័យថាដូច្នេះហើយយើងត្រូវខិតខំប្រឹងប្រែងឲ្យកាន់តែខ្លាំងជំមុនដើម្បីកែលម្អនៅគុណភាពនៃលីករបស់យើងហើយនោះជំរុញឲ្យអ្នកទាំងអស់គ្នាបង្កើនការខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពនិងបំពេញតួនាទីឲ្យបានល្អយ៉ាងណាមិញការលើកឡើងថាលីកកម្ពុជាអាចនឹងប្រជែងជាមួយបੰดาប្រទេសក្បែរខាងបានលុត្រាតាតែវិស័យឯកជនធំធំក្នុងស្រុកជួយវិនិយោគបន្ថែមលើកិច្ចការនេះ បាទប្រិយមិត្តគឺគោលបំណងដើម្បីជំរុញជ្រែងឲ្យវិស័យកីឡាបាល់ទាត់កម្ពុជាឈានទៅដល់កម្រិតដំបត្តិនិងពិភពលោកនាពេលអនាគតព្រោះដោយសារតែវិស័យឯកជនមួយនេះគឺជាជន្ទល់ដ៏រឹងមាំក្នុងការត្រួតត្រងវិស័យបាល់ទាត់លីកកម្ពុជាឲ្យមាននិរន្តរភាពនិងយូរអង្វែង